Okay សួស្តីមកទាំងអស់គ្នាយើងបន្តចូលដល់ conversation ទី13ហើយគឺតកតងជាមួយនឹងប្រធានបទ sports កីឡាយើងមានសំណួរចម្លើយហើយយើងក៏មានពាក្យតកតងជាមួយនឹងប្រភេទកីឡាមួយចំនួនច្រើនដែរប្រហែលជា30ពាក្យដែរតកតងមួយប្រភេទកីឡាហើយក៏មានផ្សេងៗទៀតដែរយើងអាចស្រាវជ្រាវបន្ថែមឥឡូវនេះចូលដល់ចំណុច types of sports ប្រភេទនៃកីឡាតើយើងស្គាល់ប្រភេទនៃកីឡាណាខ្លះទេអញ្ចឹងយើងនឹងបង្ហាញប្រភេទកីឡាត្រួសមួយចំនួនយើងមើលរូបភាពទី1នេះគឺតកតងមួយការបាញ់ធ្នូអញ្ចឹងពាក្យរបស់វាគឺ archery ជាង archery ហ្នឹងគឺកីឡាសិល្បៈទៅមួយកីឡាបាញ់ធ្នូហ្នឹងអូខេបន្តនេះយើងមើលកីឡានេះគឺវាយសីយើងមានពាក្យ badminton ជាង badminton ហ្នឹងគឺកីឡាវាយសីហ្នឹងហើយបន្តមកទៀតយើងមានបាល់បោះយើងហៅថា basketball ជាង basketball ហើយយើងមានកីឡាមួយទៀតគឺ cricket អញ្ចឹង cricket អូខេហើយយើងក៏មានកីឡា bowling អញ្ចឹង bowling កីឡាបោះប៊ូហ្នឹងបន្តមកទៀតយើងមាន boxing អូខេយើងមើលតាមរូបភាពទៅហើយយើងមាន tennis បន្តមកទៀតយើងមាន skateboarding ហើយនឹង surfing ហើយកីឡាបន្ទាប់យើងមាន hockey អូខេ hockey មានប្រភេទ ice hockey តែតមួយនៅលើទឹកកកទៀតអូខេហើយយើងក៏មាន fencing អូខេអញ្ចឹង fencing មានប្រើអាដាវនឹងចាក់ទៅវិញទៅមកអញ្ចឹងអូខេសិល្បៈនៃការការពារខ្លួនហើយយើងមានប្រភេទ karate ជាង karate គឺ karate ហ្នឹងហើយបន្តមកទៀតគឺ taekwondo អញ្ចឹង taekwondo និង karate គឺជាសិល្បៈវាយស្តៀងគ្នាដែរបន្តមកទៀតយើងមាន volleyball អញ្ចឹង volleyball គឺបាល់ទះហើយយើងមាន weight lifting គឺការលើកទម្ងន់អូខេអញ្ចឹងយើងមានប្រភេទកីឡាបន្តទៀតយើងមើលមាន baseball កីឡា baseball ហ្នឹងហើយយើងមាន rugby បាល់ឱបយើងមាន judo គឺ judo karate taekwondo សិល្បៈប្រហែលគ្នាដែរហើយយើងមាន wrestling យើង wrestling គឺបើនិយាយស្រួលស្ដាប់ទៅគឺកីឡាបោកច្បាប់ឬក៏កីឡាកាសអូខេកីឡាកាសក៏ជាប្រភេទនៃការកីឡាដែលបោកច្បាប់ដែរយើងមាន high jumping ការលោតកម្ពស់ខ្ពស់ហើយយើងមាន car racing ទៅទៅមួយការប្រណាំងឡានយើងមាន table tennis ហើយយើងមាន billiards ឬក៏ pool ឬក៏ snooker អញ្ចឹងកីឡាទៅទៅជាមួយនឹងលេងបុកប៊ីយ៉ាហ្នឹងគឺយើងមាន billiards pool ឬក៏ snooker មាន3ពាក្យបន្តមកយើងមាន horse racing យើង horse racing គឺការប្រណាំងសេះហើយយើងមាន golf គឺកីឡាលេងហ្គោលហើយយើងមាន swimming ក៏ជាកីឡាដែរហើយ diving កីឡាមួយទឹកហ្នឹងជាមួយទឹកហ្នឹងហើយយើងមាន sailing បើកទូកក្ដោងយើងមាន canoeing យើងពេលហ្នឹងថា canoe ហើយតាមអាជី canoeing កីឡាជិះទូកចែវអូខេបន្តទៀតយើងមានចុងក្រោយគឺ football ឬក៏ soccer យើង football ជាពាក្យរបស់អង់គ្លេសហើយ soccer ជាពាក្យរបស់អាមេរិកឬក៏អូស្ត្រាលីអូខេចឹងនេះគឺជាប្រភេទកីឡាទូទៅយើងមានបន្ថែមទៀតផ្សេងៗជាច្រើនហើយយើងអាចស្រាវជ្រាវបន្ថែមបានឥឡូវចូលដល់សំណួរ question number 1គេសួរថា what sport do you like ចឹងតើអ្នកចូលចិត្តកីឡាណាមួយយើងអាចរើសពីមួយក្នុងចំណោម30ខាងលើឬក៏មានកីឡាដែលយើងស្គាល់ផ្សេងទៀតក៏បានដែរចឹងចំពោះខ្ញុំយើងមើលយើងថា I like football ឬក៏ I like volleyball ឬក៏ basketball tennis ឬក៏ skiing ចឹងយើងអាចរើសមួយទៅក្នុងចំណោមអស់ហ្នឹងចំពោះខ្ញុំផ្ទាល់ខ្ញុំចិត្ត football ចឹងខ្ញុំ highlight football អូខេចឹងខ្ញុំសំណួរបន្ទាប់នឹងខ្ញុំនឹងនិយាយទៅមួយ football ច្រើន Okay question number 2 is it easy to play that sport ចឹងតើវាងាយស្រួលទេក្នុងការលេងកីឡានោះបើយើងរើសកីឡាណាមួយតើវាងាយស្រួលអត់ចឹងណាបើខ្ញុំរើសបាល់ទាត់តើបាល់ទាត់វាងាយស្រួលដែរទេចឹងខ្ញុំមកចម្លើយឧទាហរណ៍ I think it's easy to play it you just need to be good at running ចឹងតែទៅមួយបាល់ទាត់ខ្ញុំគិតថាវាងាយស្រួលលេងទេក៏ប៉ុន្តែយើងត្រូវការប្រកែកខាងរត់អូខេយើងបើយើងរត់បានយូរយើងអាចលេងបានហើយឬក៏យើងនិយាយថា I think it's a bit difficult to play it because you need to run for a long time and it makes you feel exhausted ចឹងបើយើងគិតថាវាពិបាកវាក៏ពិបាកដែរដោយសារតែវាទៅការរត់រយៈពេលយូរចឹងណាហើយវាធ្វើឲ្យយើងអស់កម្លាំងខ្លាំងមែនតើអូខេអាហ្នឹងបើសិនយើងគិតថាវាពិបាកOkay question number 3 is that sport popular in your country ចឹងតើកីឡានោះវាមានប្រជាប្រិយឬក៏ពេញនិយមអត់ក្នុងប្រទេសរបស់អ្នកចឹងបើខ្ញុំនិយាយពីបាល់ទាត់តើយើងគិតថាតើបាល់ទាត់វាមានការពេញនិយមអត់ចឹងយើងមើលចម្លើយឧទាហរណ៍ Yes I think that nowadays football is very popular ចឹងខ្ញុំគិតថាសប្តាហ៍ថ្ងៃនេះកីឡាបាល់ទាត់គឺពេញនិយមចឹង nowadays ខ្ញុំបើប្រែថាសប្តាហ៍ថ្ងៃនេះយើងដូរយើងកែបន្តិចទៅចឹងយើងអាចគិតថាបែបហ្នឹងឬក៏យើងថាយើងអាចបញ្យល់បន្ថែមថា a lot of people goes to watch it at the stadium when we have important matches like SEA Games or World Cup ចឹងយើងបន្ថែម when we ថាពាក្យ we ទៅចឹងមនុស្សជាច្រើនទៅមើលបាល់ទាត់នៅកីឡាដ្ឋាននៅពេលដែលយើងមានការប្រកួតសំខាន់ៗដូចជា SEA Games ឬក៏ World Cup ជាដើមចឹងណាចឹងនេះក៏ជាការបញ្យល់បន្ថែម Okay in addition a lot of people play football at the sports club ចឹងបន្ថែមពីនេះទៀតចឹងយើងបញ្យល់បន្ថែមទៀតមនុស្សជាច្រើនលេងកីឡានៅក្លឹបកីឡាចឹងខ្ញុំឃើញថាមានមនុស្សច្រើនមែនទែនចាប់អារម្មណ៍ទៅមួយកីឡាដើម្បីសុខភាពអូខេ
Okay, yes, question number 4. How long have you been practicing that sport? Chẳng ta nè ban vật hạt cái là nó dạy về mà này. Bởi vì chúng cái lại nào muối, ta chẳng ban vật hạt cái dạy về mà này cái. Chỉ phụ nhưng mà nhưng chúng ba toát chẳng nhưng ta thá. I have been practicing football for over 6 years. Chẳng chúng bán lấy ba toát dạy về môi năm rồi, ban practice viên năng môi năm rồi, đó đỏ lớn năng. Okay. Okay, rồi dương trả lời bắt đầu tiết. Dương mơ question number 5 bắt đầu. Who do you play sports with? Ta dương lên cái lá cho môi là kể chẳng ai chấm lá gì mới. I played with my friends or colleagues chẳng khi nhom lên cái lá cho môi mật phe đôi câu cho môi mật đồng càng nghề chẳng là bởi dương lên một phe dương rồi mật phe máu bởi lên cho môi nẹt thôi ca cho môi dương ai đã colleagues. Okay, question number 6. How often do you play that sport? Ta dương lên cái lá nó chia nhau phần nào cái ta bảo màn đầu này không một sắp đa được không một khai chẳng nữa. Chẳng như mơ ưu thó, I play football once or twice a week. Chẳng như lên ba tốt mà đón rư pi đông trong một sắp đá. Chẳng mà dương lên mà đó anh đặt máu. Rư cái chương trình tha, I play football on Thursday evening from 7 to 9 p.m. Nhóm cho thòm ná lên ba là ngày bỏ hóa vì mong bà là mong buồn giúp vậy chẳng. Rư có, I play football on Saturday morning from 8 to 10 a.m. Chẳng bê class lên pi ngày sau mong bởi để mong đọc bởi chẳng. Chẳng như ai vậy ta tôi mùi bởi điện lên chest này. Okay, question number 7. Do you like watching live football? Ta dương cho chất mơ ca sai to ba to đại thế. Okay. Okay, do you watch it on your phone or TV or at the stadium? Chứ bà sân dương cho chất ta dương cho chất mơ về tam mà tụ sáp rồi còn lờ tụ tu rồi còn nơi cái lá tham to chẳng nè, chẳng live football. Chẳng chỉ nhóm chúng ta thá, yes I do. I like to watch live football on my phone. Chẳng chấm like lấy cứ yes I do cứ cục cron này. Nhóm cho chất vận tải cho ai bị vô hạt trong ta sầm nô bờ tiết ta dương mơ tam na tam dạ na chứ chụp nhóm cứ mơ tam tụ sạp chứ na. Okay, mình đáp xem đấy còn yes I do. I like to watch live football at the stadium. Đặc là còn từ cái là tham tỏ tầm bì mở cái ai thay chỉ can thua dương can thế mình phiệp sờ bài canแต่คลั่งlà bây giờ khơi từ phiệp just này. Okay, bờ tiết cho thó no I don't. I just watch the highlights of the matches because I don't want to waste much time, okay, watching the whole matches, okay. Chứ này khác còn ở trong mơ cam của tầm muối còn mơ highlight bao highlight nè, chứ highlight mới thay cho mình sầm khăn, okay. Chứ còn mình chăm mạch tầm mơ pin màu cả thế. Okay, chứ mơ sầm đồ năm bắt đầu tiết. What is your favorite football team? Bởi sân gì tại tông một ba tốt. Ta dương ở chỗ chất crom ba tốt nam mùi đá trên kề. Chứ như mơ chầm lại ưu thọ vào nhóm. I am a big fan of Real Madrid chứ. I'm a big fan นั่นคือจองสำนักแต่เลอខ្ញុំគ្រប់ត្រខ្ញុំគឺជាអ្នកគ្រប់ត្រធំរបស់ Real Madrid ចឹងអាចនិយាយចឹងបានឬក៏និយាយថា I like Manchester United យើងខ្ញុំចូលចិត្តក្រុម Manchester United ចឹងយើងអាចយក structure មកចឹងមកទាំងពីរហ្នឹងមកប្រើបាន Okay, question number 9. What benefits can you get from sports ចឹងតើយើងទទួលបានអត្ថប្រយោជន៍អ្វីខ្លះពីកីឡាចឹងនៅពេលយើងលេងកីឡាតើយើងបានអត្ថប្រយោជន៍អីខ្លះ chứ như miền chấm lại cùng rô môi chấm luôn, okay, miền trang của xóm này, chứ mơ, I get a lot of benefits from sports, giống chúng, tụi tôi ban tham gia trang mình tên vì cái là, tí muối, improve physical health, chứ, regular participation in sports can help improve overall fitness levels, increase cardiovascular health and build muscle strength, chứ, cho mấy tí muối nó cứ សុខភាពរាងកាយប្រសើរឡើងគឺយើងមានសុខភាពល្អទៅក្នុងរាងកាយខ្ញុំមានថាការចូលរួមជាទៀងទាត់លេងក្នុងការលេងកីឡានឹងជួយកែលម្អកម្រិតសម្បត្តិរាងកាយយើងហ្នឹងទាំងមូលបង្កើនសុខភាពទៅមួយសរសៃឈាមបេះដូងជាដើមនិងបង្កើនកម្លាំងសាច់ដុំអូខេអញ្ចឹងវាមានអត្ថប្រយោជន៍ដល់ហ្នឹងទី1អូខេយើងមើល number 2 stress relief physical activity helps to reduce stress and improve mood leading to better mental health ចឹងចំណុចទី2គឺតើតងជាមួយបន្ធូរភាពតានតឹងអញ្ចឹងលេងកីឡាវាជួយបន្ធូរភាពតានតឹងដែរសកម្មភាពរាងកាយជួយកាត់បន្ថយភាពតានតឹងឬធ្វើឲ្យអារម្មណ៍ប្រសើរឡើងនាំឲ្យសុខភាពផ្លូវចិត្តលើកាន់តែប្រសើរដែរអញ្ចឹងកាលណាសុខភាពរាងកាយយើងល្អសុខភាពផ្លូវចិត្តយើងក៏ល្អតាមនឹងដែរអូខេចំណុចទី3 teamwork and social skills sports provide opportunities to work together with others towards a common goal which improves communication, conflict resolution, and cooperation skill. អញ្ចឹងកីឡាក៏ជួយទៅដល់មួយការធ្វើការជាក្រុមដែរហើយជាមួយទៅដល់មួយជំនាញក្នុងការស្គាល់គេស្គាល់ឯងអញ្ចឹងជំនាញខាងសង្គមនេះគឺយើងរៀនស្គាល់គេអញ្ចឹងណាអញ្
ចឹងកីឡាផ្ដល់ឱកាសយើងដើម្បីទៅធ្វើការសហការគ្នាជាមួយនឹងទៅឈ្មោះទៅកាន់គោលដៅរួមមួយចឹងកាលណាយើងលេងកីឡាគឺជំនាញគោលដៅហើយអូខេតែធ្វើឲ្យតំណងនៃការដោះស្រាយចំនួនល្អប្រសើរធ្វើឲ្យការសហប្រតិបត្តិការកាន់តែប្រសើរតោះខ្ញុំលេងបាល់យើងចេះសហការគ្នាលើជាមួយក្រុមចឹងណាដើម្បីឈ្នះគេអាហ្នឹងជា goal របស់យើងអូខេ ហេតុផលទី4គឺ confidence building achieving personal goals and improving skills through sports can increase self-esteem and confidence ចឹងការសាងទំនុកចិត្តទេចឹងទៅទៅមួយការបង្កើតទំនុកចិត្តដែរចឹងគេថាការសម្រេចចិត្តការសម្រេចបាននូវគោលដៅផ្ទាល់ខ្លួននិងការកែលម្អជំនាញតាមរយៈកីឡាអាចបង្កើនការគ្រប់គ្រងឯងនៅក្នុងចិត្តចឹងកាលណាយើងលេងកីឡាទៅធ្វើឲ្យយើងមានទំនុកចិត្តលើខ្លួនឯងស្គាល់ពីខ្លួនឯងកាន់តែច្បាស់ចឹងណាហ្នឹងគឺការគ្រប់គ្រងឯងដែរអូខេ ហេតុផលចុងក្រោយទី5 discipline and time management regular participation in sports requires dedication and commitment which can lead to improved time management and discipline in other areas of life ចឹងវិន័យនៃការគ្រប់គ្រងពេលវេលាចឹងកាលណាយើងលេងកីឡាក៏អាចជួយទៅមួយវិន័យការមានវិន័យខ្លួនឯងការគ្រប់គ្រងពេលវេលាចឹងការធម្មតាឧទាហរណ៍ថាយើងចូលរួមទៅលេងបាល់ចឹងចុះពីម៉ោង7ដល់ម៉ោង9នៅពេលដែលយើងវាចាប់ផ្ដើមម៉ោង7យើងហើយណាក៏យើងទៅមុនម៉ោងចឹងដើម្បី warm up អីចឹងទៅអូខេចឹងវាធ្វើឲ្យយើងមានទម្លាប់ល្អអូខេនៅក្នុងផ្នែកផ្សេងៗកាលណាយើងមានទម្លាប់ល្អនៅក្នុងកន្លែងមួយហើយទៅពេលយើងធ្វើឲ្យផ្សេងៗគឺយើងមានពេលវេលាទម្លាប់ក្នុងការគ្រប់ពេលវេលាជាដើមអូខេមានវិន័យខ្លួនឯងទៀតអូខេយើងសរុបស្ដីវិញយើងមានតែ9សំណួរហ្នឹងទេទៅជាមួយ topic sports របស់យើងសំណួរទី1 What sports do you like What sport do you like Number 2 Is it easy to play that sport and Number 3 Is that sport popular in your country and Number 4 How long have you been practicing that sport and then Who do you play sports with and how often do you play that sport and then do you like to watch live football អញ្ចឹងក៏ទៅមួយសំណួរទី7នេះយើងកែប្រែបន្តិចយើងអាចមើលសំណួរនៅក្នុងចម្លើយរបស់យើងបន្ត Number 8 What is your favorite football team ហើយ Number 9 What benefits can you get from that sports okay or to go from sports អញ្ចឹងសំណួរយើងមានតែប៉ុណ្្នឹងទេសង្ឃឹមថាអ្នកអាចយកវាទៅអនុវត្តនិយាយភាសាអង់គ្លេសបានកាន់តែល្អអូខេជួបគ្នានៅ topic បន្តទៀត Thank you